យើងមានភាសាមួយគឺធ្វើផ្ទះតម្រូវចិត្តអ្នកនៅអញ្ចឹងមុននឹងខ្ញុំប្រជាម៉ូតផ្ទះឲ្យអ្នកនៅគឺខ្ញុំព្យាយាមជួបមនុស្សហ្នឹងឲ្យបានច្រើនស្វែងយល់ពីគ្នាហើយក៏បង្ហាញស្នាដៃយើងថាយើងធ្វើហ្នឹងវាត្រូវនឹងចិត្តគេដែរគាត់បង្ហាញពីគំនិតគាត់ដែលគាត់ចង់បានផ្ទះមួយរបៀបប្រពៃណីខ្មែរយើងនិងពាក់កណ្ដាលផ្ទះប្រពៃណីនៅស្រុកគាត់នៅក្នុងតំបន់មួយគេហៅ Queensland ហ្នឹងណាវាជាលក្ខណៈផ្ទះឈើខ្ពស់ផុតពីដីមានដំបូលប្រក់ក្បឿងអីហ្នឹងវាជាចំណុចមួយត្រូវគ្នាដារៀលណែនាំឲ្យស្គាល់ជួបលោករ៉ុនមិត្តភក្តិគាត់នៅភូមិស្រុកជាមួយគ្នានឹងមកក៏បានចាប់ដើមស្គាល់គ្នាតាំងពី2007អីចឹងមកគាត់បង្ហាញពីគំនិតគាត់ដែលគាត់ចង់បានផ្ទះមួយរបៀបពាក់កណ្ដាលប្រពៃណីខ្មែរយើងនិងផ្ទះដែលប្រពៃណីនៅស្រុកគាត់And I commissioned this house as a retirement retreat. I called the house a veranda for obvious reasons. One of the most distinctive features of the house is the veranda all the way around. And of course, I live a great deal of the time on the veranda. Well, yes, throughout the late 80s, 90s, and up to about 1910, I traveled and holidayed throughout Southeast Asia. And by that time, I thought, well, I want to build a retreat. My friend Darrell Collins was here, and there was land available. I finally settled on Siem Reap because I like the climate, I like the people, I like the food, and I thought Cambodia, and in particular Siem Reap, would be an ideal place for a retreat. Well, I enjoyed the Cambodian traditional wooden houses, but what I wanted was a house with a veranda all the way around it, rather like a colonial house from Australia, particularly the wooden houses of Queensland, which are, like Cambodian houses, also on stilts, window doors opening out onto the veranda to let the breeze in. And I didn't want a traditional house, one very large room. I wanted a number of smaller rooms for more practical modern living, you know, separate bedrooms, bathrooms, and a living room. ម្ចាស់ផ្ទះនេះគាត់យល់ថាយើងជាមនុស្សដែលអាចធ្វើនៅបានហើយក៏ប៉ុន្តែគាត់ត្រូវការរបៀបគាត់រស់នៅគាត់គិតក្នុងគាត់ហើយគាត់គូប្រាប់ខ្ញុំគាត់ថាគាត់ចង់បានផ្ទះមួយធំតូចអានឹងខ្ញុំអ្នកសិក្សាពីសមាមាត្រកម្ពស់ទៅ proportion ហ្នឹងលើគឺលើចំណីរបស់ខ្ញុំប៉ុន្តែគាត់ចង់បានផ្ទះមួយមាន2បន្ទប់ដែលមានបន្ទប់ទទួលភ្ញៀវនៅកណ្ដាលហើយគាត់នៅមួយជាងបន្ទប់មួយទៀតសម្រាប់ភ្ញៀវមិត្តភក្តិគាត់មកលេងដែលយើងអាចទទួលភ្ញៀវបាននៅមួយជាងគាត់ធ្លាប់ជាអតីតអ្នក Art Gallery នៅអូស្ត្រាលីនឹងគាត់យល់ថាផ្ទះដែលមានវារ៉ង់ដាធំតលាយហ្នឹងវាអាចមានប្រយោជន៍ទី1ងាយស្រួលសម្អាតហើយទី2គាត់អាចដើរជុំវិញផ្ទះគាត់មើលអីហ្នឹងបានលើជាងបន្ទប់លើអីហ្នឹងហើយហ្នឹងចរន្តភ្ញៀវដើរមើលពីឆ្វេងទៅស្ដាំរហូតដល់មកចុះចដើវិញអីវាអត់បុកអត់ប៉ះទៅទឹកគ្នាអីលោកអាច
ប្រើការកើតដែរហើយខ្ញុំសិក្សាពីតម្រូវការមនុស្សរស់នៅសិនអញ្ចឹងផ្ទៃកន្លែងបន្ទប់មួយមួយដែលរស់នៅគឺខ្ញុំយក5ម៉ែត្រ4ជ្រុងវា25ការ៉េដូច្នេះខ្ញុំថែម2ម៉ែត្រទៀតសម្រាប់បន្ទប់ទឹកហើយមកជារៀងទៀតខ្ញុំបោកថែមទូកៅអៅទូអីទៅយើងកណនីទៅវានឹងចេញជាកលាផ្ទៃនៃផ្ទះដែលវានឹងត្រូវរីករបៀបម៉េចនិយាយវាតម្រូវការបន្ទប់អស់ហើយបានខ្ញុំពង្រីកវេរ៉ាន់ដាជុំវិញហ្នឹងប៉ុន្តែបើយើងបើកល្វែងក្រៅនឹងទូចពេកទឹកភ្លៀងសាច់មកវារំខានដល់វេរ៉ាន់ដារបស់យើងជុំវិញនឹងដែរអញ្ចឹងទៅខ្ញុំសម្រេចចិត្តថាធ្វើឲ្យតលៀងតិចទៅ3ម៉ែត្រកលាហើយបានយើងគិតពីសមាមាត្រនៅលើប្លង់បាតគឺសម្រាប់សបយកម្មខ្មែរដែលពីដើមប្រើរហូតមកគឺតតឹង2ដងស្មើបដោយ1អញ្ចឹងយើងយកវាមកគិតទៅវាត្រូវនឹងយើងដែលចង់បានហ្នឹងគឺត្រឹមត្រូវហើយIt is very easy to use. It's fairly unusual having the entrance in the kitchen, although you don't notice that as you come in that you are in that kitchen. So the house is traditional in many ways, but very untraditional in others. So it really is quite distinctive, very much made to my tastes. And Sokol was able to adapt my ideas to a Cambodian traditional construction.ឡេអោនេះជាគំនិតដំបូងរបស់ម្ចាស់ផ្ទះប៉ុន្តែខ្ញុំជាអ្នកសិក្សាពីទំហំមកហើយបានគាត់គិតថាចង់ធ្វើផ្ទះបាយនៅខាងមុខពីព្រោះគាត់ចូលចិត្តធ្វើម្ហូបអីខ្លួនគាត់ដែរមួយទៀតហ្នឹងគឺចាស់គាត់ចង់បានអាគារជាទីរ៉ាស់មួយនៅលើផ្ទះបាយដើម្បីគាត់ទៅអានសៀវភៅសម្រាប់ពេលថ្ងៃថ្ងៃហ្នឹងខ្ញុំមើលទៅខ្ញុំយល់ថាអ្វីដែលគាត់ចង់និងអ្វីដែលខ្ញុំ design ឲ្យហ្នឹងគឺมันប្រសើរទេពីព្រោះទី1ប្រទេសភាពនៅពីលើផ្ទះបាយហ្នឹងវាគៀកទៅផ្លូវនឹងផ្ទះអ្នកស្រុកច្រើនដែលយើងមិនអាចមើលឃើញល្អទុយទៅវិញផ្ទះនេះនៅមានទឹះពីមជ្ឈៀងទៀតដែលយើងមានទេសភាពល្វឹងល្វើយរហូតដល់យើងមើលអាចឃើញសមោលព្រាព្រានៃភ្នំក្រោមទៀតវាក៏រាប់ថាបើយើងឡើងទៅលើហុយអានសភើអានអីយើងគួរតែធ្វើបច្ច្រាសមកខាងនេះវិញយើងនឹងសិក្សាដាក់ចដាលជារៀងចដាលមូលហើយបើយើងមើលរូបភាពពីមុខមកយើងឃើញផ្ទះយើងជាពីរ៉ាមីតដោយ3ថ្នាក់អញ្ចឹងមើលទៅដូចមាន level ឡៃស្អាតហើយសម្រាប់អ្នករចនានៃផ្ទះល្វៀមអញ្ចឹងក៏យើងត្រូវគិតពីខាងក្រៅច្រើនជាងការគិតខាងក្នុងប៉ុន្តែត្រូវគិតពីមនុស្សដែលរាល់ថ្ងៃហ្នឹងក្រៅពីនៅក្នុងបន្ទប់តើគាត់ធ្វើអីទៀតគាត់ចូលចិត្តអានសៀវភៅគាត់ចូលចិត្តអង្គុយវេរ៉ាន់ដាគាត់ចូលចិត្តមើលទេសភាពគាត់មានគ្រប់របស់អស់ហ្នឹងហើយបន្ទប់ខាងក្រោមដែលខ្ញុំតម្លាក់មកនេះស្ទើរតែដូចគ្នាក្នុងស្រុងទៅនឹងបន្ទប់គេងរបស់ភ្ញៀវគឺខ្ញុំតម្លាក់មកដើម្បីឲ្យមានបន្ទប់មួយដែលមានបុគ្គលិកដែលត្រូវនៅជាមួយហើយផ្នែកមួយចាហៀងយើងដាក់ជាឃ្លាំងដាក់អីវ៉ាន់និងមានបន្ទប់ទឹកមួយដែលសម្រាប់ឲ្យភ្ញៀវទូទៅខាងក្រោមឲ្យប្រើបានឈើយើងមាន3 4ប្រភេទដែរកកសម្រាប់ក្រាលក្រាលទាំងអស់កទីសម្រាប់គ្រោងឆ្អឹងហើយនិងសឡៅសម្រាប់អានៀបជុំវិញឲ្យវាស្រាលតិចដោយសារយើងបើកល្វែងឆ្ងាយយើងធ្វើទៅសរជាបេតុងជាន់ក្រោមមកជុំពេញហ្មងហើយយើងប្រើទៅសរឈើមកកណាត់ខាងលើហើយតំបូលខ្ញុំប្រើជាក្បឿងសកាត្រីក្បឿងសកានេះឲ្យយើងធម្មតាហ្នឹងតែខ្ញុំគិតពីសត្វ
ការពារកម្ដៅអត់ឲ្យវាក្ដៅផ្ទាល់មកបន្ទប់យើងនៅទេហើយខ្ញុំសិក្សាពីចិត្តអ្នកដែលអតិថិជនយើងនឹងហើយយើងធ្វើតម្រូវចិត្តបន្ទាប់ពីយើងធ្វើហើយយើងក៏គិតបើសិនជាខ្លួនយើងជាម្ចាស់ផ្ទះយើងឌីហ្សាញបន្ទប់គេងឬបន្ទប់អីដើមរបៀបអញ្ចឹងយើងនៅកើតអត់ណាបើសិនជាទោះតែធ្វើហើយគាត់មិននៅក៏យើងនៅកើតWhen the house was finished, more soil was put around the house, sand in fact, and it really looked like a house in the middle of the desert because it had been built up from the rice fields so it wouldn't flood. But there was actually no trees or plants whatsoever, nothing. So I got many mature trees and plants and a lot of grass and put a lot of water on it and it grew and just in a few years it began to look like this. I like the living room particularly. I don't often use it in the daytime but I do use it at night and it's where I entertain guests and it's a very lovely room to be in. But I do like the tower room particularly when there's a lovely cool breeze and I can read or write or telephone. That's my favorite place. I work very well with Sir Cole, who very much understands Khmer traditional architecture, and he was very accommodating, but I wanted to have an open veranda. And so he got the idea, and Australian colonial houses with verandas all around them. So it's a mixture of Cambodian and Australian, but also it's contemporary. តែដឹងថាយើងជាស្ថាបត្យករយើងអ្នកធ្វើឲ្យអគារឲ្យផ្ទះហ្នឹងតាន់សម័យឡើងកុំឲ្យគិតថាផ្ទះខ្មែរយល់ថាហួសសម័យហើយក៏យើងនាំគ្នាគិតថាមិនធ្វើបោះបង់ចោលដូច្នេះខ្ញុំធ្វើផ្ទះឈើដែលកន្លងមកក្នុងបទពិសោធន៍ខ្ញុំនេះភាគច្រើនគឺម្ចាស់តែងតែសប្បាយចិត្តថាផ្ទះគាត់មិនហួសសម័យទេសំខាន់យើងជាស្ថាបត្យករដែលយើងរៀនសូត្រពីប្រពៃណីហើយយើងយល់ពីអ្វីដែលជាទំនើបនីយកម្មពេលបច្ចុប្បន្នហើយយើងត្រូវចេះភ្ជាប់ពីយើងស្លវាបញ្ចូលគ្នាទៅឲ្យបានរសជាតិមួយទៀតហើយលក្ខណៈប្រពៃណីយើងក៏នៅតែរក្សាការរស់នៅរបៀបបច្ចុប្បន្នក៏មិនហួសសម័យដែលយើងពិបាកនៅទៅទៅវិញខ្ញុំយល់ថាវានឹងប្រសើរជាងដោយសារវាលំហវាបើកទូលាយវាមានចលកាសវាមានអាយកាសឯផ្សេងក្រៅពីផ្ទះថ្មដែលជាប្រអប់4ជ្រុងនោះគ្រប់កម្រងរបស់ខ្ញុំទាំងអស់តែងបង្កើតញាតជាមួយម្ចាស់ផ្ទះរហូតមក